Rương sẽ nhà bắt klein klein ní vì mình cua cạt lang to tại sao nơi sừng công Campuchia một ôn bà hỏi nam môi vi chia sầm máy và chay về chia sầm máy tụm nơ tự tiết chân nơi p đại miền một cô mà nè quạt pra nơi sẽ nhà bắt klein klein đầm bay bả lai bả lom đầm bay do tập pra ខុសគោលការណ៍ច្បាប់ទម្លាប់របស់ប្រទេសជាតិបាទហើយបងប្អូនថាដឹងហើយគឺពាក់ព័ន្ធទៅនឹងលោកម្នាក់ឈ្មោះសីហាបាទខ្ញុំហៅប្អូននេះចោះដូចជាប្អូនខ្ញុំទេអញ្ចឹងខ្ញុំសូមហៅប្អូននេះចោះបាទគាត់បានប្រើប្រាស់នៅសញ្ញាបត្រខ្លាំងៗបាទហើយសញ្ញាបត្រខ្លាំងៗហ្នឹងមិនមែនសាលាធម្មតាទេទៀតគឺសាលាតិចណូបាទអ្នកណាក៏ស្គាល់ដែរសាលាតិចណូនេះប្រជាជនខ្មែរបាទពិសេសក្នុងចំណោមអ្នករៀនសូត្រពូអ៊ំឬក៏សិស្សនិស្សិតខ្មែរយើងក្មេងៗដែលចូលចិត្តរៀនសូត្រអ្នកណាក៏ស្គាល់ដែរសាលាតិចណូនេះគឺជាសាលាដែលល្អបំផុតនៅក្នុងប្រទេសកម្ពុជាផ្នែកវិស្វកម្មឬក៏តាក់ទងទៅនឹងសំណង់ស៊ីវិលស្អីណាវិស្វករអីចឹងទៅបាទដល់ពេលដែលគាត់ហ៊ានបន្លំសញ្ញាបត្រពីសាលាតិចណូទៅទៀតហើយលោកសេហានេះបងប្អូនបានដឹងហើយវីដេអូគាត់កន្លងមកខ្ញុំក៏ធ្លាប់បានឃើញដែរហើយខ្ញុំក៏ធ្លាប់សរសើរគាត់ដែរបងប្អូននិយាយត្រង់ឃើញគាត់ដើរសាងសង់លំនៅឋានប្រជាជនម៉ៅការអីណាមេជាងអីចឹងហើយឃើញគាត់បានចំណូលច្រើនគាត់មានឡានគាត់មានសម្ភារៈគាត់មានប្រើប្រាស់អញ្ចឹងខ្ញុំលួចសរសើរដែរបងប្អូនបាទមិនមែនថាទៅចំណែនមិនមែនទេខ្ញុំលួចសរសើរគាត់ដែរឃើញវីដេអូគាត់ប្រហែលកន្លងមកគិតថាអូគាត់ជាជាងផ្ទះគាត់ជាជាងដើមម៉ៅការសំណង់អីចឹងទៅមិនសែនសំលុយហើយឃើញជាកូនអ្នកក្រកូនអ្នកលំបាកលំបិនពីដើមទៅទៀតអញ្ចឹងឃើញការតស៊ូខ្ញុំក៏លួចសរសើរដែរបាទហើយក្រោយមកប្រហែលថ្ងៃមុននេះឃើញបងប្អូនខ្មែរយើងបរោះសញ្ញាបត្រគាត់រៀនចប់ពីសាលាតិចណូបាទហើយខ្ញុំលួចសរសើរទៀតណាបាទលួចសរសើរដំបូងខ្ញុំអត់គិតថាគាត់នឹងជានិស្សិតបញ្ចប់ថ្នាក់បញ្ញាបត្រទេបងប្អូនបាទខ្ញុំគ្រាន់តែគិតថាគាត់ជាជាងសំណង់គាត់ជាមេការសំណង់មួយដែលគាត់ខំព្យាយាមតស៊ូធ្វើការតាំងពីរឿងមកតក់មកថាំងមកនាលឬក៏អីណាផ្សាយផ្សំតិចតួចហ្នឹងរហូតដល់คล้ายទៅជាងជំនាញហើយដល់ទៅពេលគាត់បង្ហាញតែចប់ពីសាលាតិចណូទៀតកាន់រសើរថានិស្សិតតិចណូគ្រាន់បើໄວប៉ុន្តែមានចំណុចមួយខ្ញុំនៅតែសង្ស័យតាក់ទងទៅនឹងអត្តចរិតរបស់គាត់បាទដល់តែឃើញថាគាត់ចប់ពីសាលាតិចណូខ្ញុំសង្ស័យថានៅពេលដែលគាត់បង្ហាញទ្រព្យសម្បត្តិនៅពេលដែលគាត់ពាក់ខ្សែកស្អីណាសិតតែជៀនមាសបាទហើយមានខ្នាយតាន់ចែកកាច់អីណាខ្សែកដូចលោកសានប៊ុនធឿនអីចឹងខ្ញុំចាប់ដើមឆ្ងល់ខ្ញុំថាហេតុអីបានជាសិស្សសាលាតិចណូដល់ប៉ុណ្ណឹងហើយក៏មានមួយបាទហើយខ្ញុំនៅតែជឿថាសិស្សតិចណូដូចមិនមែនអញ្ចឹងទេអញ្ចឹងខ្ញុំសង្ស័យថាដូចមិនមែនសិស្សតិចណូឬក៏មិនប៉ុន្តែគិតថាគេលោវាមានមួយអញ្ចឹងសិស្សតិចណូណាបាទហើយក៏សរសើរដែរសរសើរតែគ្រាន់បើចេះរៀនចប់តិចណូចេញមករកស៊ីខ្លួនឯងម៉ៅការផ្ទះតាំងពីផ្ទះប្រជាជនតូចតាចរហូតដល់វិឡាស្កឹមស្កៃឃើញគាត់សល់អីសរសើរទៀតបាទស្រាប់តែម្សិលមិញនេះឃើញបងប្អូនយើង share មកគឺសិតតែជាសញ្ញាបត្រខ្លាំងទាំងអស់បងប្អូនបាទខ្ញុំអស់ទឹកចិត្តខ្ញុំធ្លាក់ថ្លើមក្ដុកបាទខ្ញុំមើលមិនសមហ្នឹងខ្ញុំអន់ចិត្តមែនទែនបងប្អូនបាទខំលួចសរសើរគាត់សរសើរតែហេគ្រាន់បើໄວចប់តិចណូបាទដល់ទៅពេលម្សិលមិញនេះចប់បដ ாய் បាទបែកពីងប្រហុកបែកគីឡូប្រហុករឿងសញ្ញាបត្រខ្លាំងទៅវិញបាទអញ្ចឹងវាជារឿងមួយដែលខ្ញុំមិនគួរឲ្យជឿទេបងប្អូនបាទហើយខ្ញុំក៏ធ្លាប់ឃើញវីដេអូគាត់ដែរខ្ញុំលួចសរសើរមែនខ្ញុំនិយាយឲ្យត្រង់ដល់ឥឡូវនេះគឺគាត់បានបំផ្លាញកេរ្តិ៍ឈ្មោះរបស់ខ្លួនឯងបាទតើវាមានប្រយោជន៍អីដែលគាត់ទៅលួចបន្លំសញ្ញាបត្រសាលាតិចណូនោះបាទទាំងដែលគាត់មានជំនាញស្រាប់គាត់មានលំបគាត់មានបុគ្គលិកគាត់អាចដើរមកការសំណង់យកលុយមកផ្គត់ផ្គង់គ្រួសារខ្សែផ្សំអីណាឃើញជីវិតរបស់គាត់ហាយសូឡូឆាយបាទអញ្ចឹងដល់ទៅពេលចុងក្រោយស្រាប់តែគាត់ទៅចង់បានសញ្ញាបត្រមួយគ្រឿងទៀតទៅចង់បានសញ្ញាបត្រមួយសន្លឹកទៀតបាទប៉ុន្តែដល់ចុងក្រោយមានណាបងប្អូនឥឡូវបែកគីឡូប្រហុកបែកពីងប្រហុកបាត់ទៅហើយបាទហើយដល់អញ្ចឹងឃើញបងប្អូនយើងចេញមករិះគន់ច្រើនណាស់បងប្អូនបាទទោះបីជាមានមួយចំនួនគ្រប់គ្រងលោកសីហាក៏ដោយប៉ុន្តែច្រើនណាស់បាទដែលគេបានរិះគន់ក៏ដូចជាហាក់បីដូចជាមិនគួរឲ្យជឿថាលោកសីហាហ្នឹងគឺជាមនុស្សប្រភេទហ្នឹងទេហើយខ្ញុំក៏មិនជឿដែរបងប្អូនបាទដល់ចុងក្រោយគាត់បដែតបដោយខ្លួនអីចឹងទៅបាទឥឡូវនេះមិនមែនជារឿងលេងសើចទេបងប្អូនបាទវាពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋយើងមួយចំនួនដែលចេញទទួលស្គាល់សញ្ញាបត្រហ្នឹងទៀតពិសេសគឺអាជ្ញាធរមូលដ្ឋានបាទដែលហ៊ានទទួលស្គាល់ថតចម្លងច្បាប់ដើមថាសញ្ញាបត្រហ្នឹងវាចេះមួយចុះពីរអញ្ចឹងវាคล้ายទៅជារឿងមួយកំពុងតែធ្វើឲ្យកក្រើកនៅក្នុងសង្គមកម្ពុជាផងដែរពិសេសក្នុងចំណោមអ្នកសិក្សារៀនសូត្រផ្នែកវិស្វកម្មហើយខ្ញុំឃើញបងប្អូនច្រើនណាស់បាទមិនថាស្រីមិនថាប្រុសទេគាត់ចេញមកបង្ហាញអំពីការអន់ចិត្តឬក៏ការដែលលោកសីហាហ្នឹងគាត់ប្រើប្រាស់សញ្ញាបត្រខ្លាំងបាទអញ្ចឹងក្នុងចំណោមអ្នកសិក្សាផ្នែកវិស្វកម្មក្តីអ្នកសិក្សាក្តីគឺច្រើនណាស់ចេញមកថ្កោលទោសចេញមកអំពាវនាវ
ឲ្យអាញាធរគ្រប់លំដាប់ឋានៈហ្នឹងចាត់វិធានការឲ្យបានតឹងរឹងហើយរឿងនេះមិនមែនលេងសើចទេបងប្អូនបាទយើងមើលមួយផ្លេតទៅវាគ្រាន់តែជារឿងធម្មតាយើងមើលមួយផ្លេតទៅវាគ្រាន់តែជារឿងមួយកពិកកពុកនៅក្នុងសង្គមសុំទោសអីទៅក៏ចប់ទៅបាទប៉ុន្តែបើយើងមើលអំពីផ្លូវច្បាប់យើងមើលអំពីសុវត្ថិភាពយើងមើលអំពីវិជ្ជាជីវៈនៃវិស្វករមិនមែនជារឿងធម្មតាបងប្អូនបាទការសាងសង់លំនៅឋានការសាងសង់អគារនេះគឺវាមានច្បាប់តឹងតែងណាស់បើហើយបើថាស្រុកមួយចំនួនទៀតមិនងាយទេមិនងាយថាគេនឹងអនុញ្ញាតឲ្យបុគ្គលណាម្នាក់មានសិទ្ធិឬក៏ចេញអាជ្ញាប័ណ្ណអីឲ្យដើរសាងសង់អីចឹងទេប៉ុន្តែនៅពេលដែលគាត់ប្រើសញ្ញាបត្រคล้ายៗវាធ្វើឲ្យសង្គមយើងឥឡូវคล้ายជាសង្គមវិលវល់ហើយបងប្អូនបាទមិនដឹងថាអាណាល្អអាណាអាក្រក់អាណាពិតអាណាคล้ายទេឥឡូវនេះបាទហើយក៏យើងមិនដឹងថាតើកន្លងមកហ្នឹងលោកសីហាហ្នឹងគាត់បានប្រើប្រាស់សញ្ញាបត្រคล้ายហ្នឹងទៅបោកប្រាស់អតិថិជនរបស់គាត់ក៏យើងមិនដឹងទេបាទឥឡូវនេះរឿងដែលគាត់មានទោសឬក៏រឿងដែលគាត់ត្រូវបានគេចាប់ប្រកាន់ហ្នឹងគឺរឿងតាក់ទងនឹងបន្លំសញ្ញាបត្រคล้ายបាទប៉ុន្តែមានរឿងមួយទៀតដែលយើងមិនអាចមើលស្រាលបានទេនៅពេលដែលកន្លងមកនោះតើមានអតិថិជនខ្មែរយើងនៅតាមចុងកាត់មាត់ញោកនៅតាមបណ្ដាខេត្តទាំងឡាយដែលធ្លាប់ធ្វើកិច្ចសន្យាឬក៏សាងសង់អីជាមួយនឹងក្រុមហ៊ុនរបស់លោកសីហាឬក៏ជាមួយនឹងក្រុមលោកសីហានេះតើមិនដឹងថាលោកសីហាហ្នឹងគាត់ប្រើយុទ្ធសាស្ត្រអ្វីទៅបញ្ចុះបញ្ចូលឬក៏ធ្វើ marketing ដើម្បីឲ្យប្រជាជនទាំងអស់ហ្នឹងជឿជាក់លើគាត់បាទឧទាហរណ៍ថាដូចជាគាត់ដើរប្រាប់គេថាគាត់អាចជាសិស្សតិចណូអញ្ចឹងធ្វើឲ្យប្រជាជននៅតាមស្រុកស្រែចកាបងប្អូនដឹងទេបងប្អូននៅតាមស្រុកស្រែចកាខ្លះទោះបីគាត់មិនចេះអក្សរក៏ដោយប៉ុន្តែឮតែសាលាតិចណូហ្នឹងគាត់ឲ្យតម្លៃបាទអញ្ចឹងកន្លងមកខ្ញុំក៏មិនដឹងថាតើលោកសីហាហ្នឹងគាត់ធ្លាប់ប្រើប្រាស់នៅសញ្ញាបត្រคล้ายហ្នឹងទៅដើរបោកប្រាស់គេឬក៏ទៅបញ្ចុះបញ្ចូលធ្វើ marketing ដើម្បីទទួលបានគម្រោងផ្សេងពីប្រជាជននៅមូលដ្ឋានបាទអញ្ចឹងអានេះគឺជារឿងមួយទៀតដែលអាជ្ញាធរមានសមត្ថកិច្ចគួរតែបើកការស៊ើបអង្កេតដែរបងប្អូនបាទពិសេសបងប្អូនដែលធ្លាប់ត្រូវបានក្រុមលោកសីហានេះបាទធ្លាប់ទៅបញ្ចុះបញ្ចូលធ្វើ marketing ថាពួកគាត់ហ្នឹងគឺជាក្រុមដែលចប់មកពីតិចណូអីចឹងទៅអញ្ចឹងបងប្អូនបើមានអីបងប្អូនអាចធ្វើជាវីដេអូបង្ហាញទៅបងប្អូនយើងដឹងផងឬក៏ comment នៅក្នុងវីដេអូរបស់ខ្ញុំបាទដើម្បីចែករំលែកព័ត៌មានអំពីការបោកប្រាស់បាទខ្ញុំនិយាយដល់ដូច្នេះក៏សូមទោសក្រុមលោកសីហាដែរពិសេសគឺលោកសីហាបាទខ្ញុំក៏មិនចង់ឲ្យលោកមានរឿងអញ្ចឹងដែរប៉ុន្តែឥឡូវនេះរឿងឃើញបងប្អូនគ្រាន់តែចង់បានសញ្ញាបត្រវាធ្វើឲ្យស្អីបែកគីឡប្រហុកបាទហើយខ្ញុំមិនដឹងទេហើយរឿងនេះបើកុំតែបែកគីឡប្រហុកនេះក៏យើងអត់ដឹងថាតើកន្លងមកស្អីដែលគាត់ធ្វើដេញថ្លៃសាងសង់ឬក៏ទៅកិច្ចសន្យាសាងសង់ផ្ទះផ្សេងជាមួយប្រជាជនហ្នឹងក៏យ៉ាងមិនដែរបាទអញ្ចឹងនេះគឺជារឿងមួយទៀតដែលយើងមិនអាចមើលរំលងបានទេពិសេសតាក់ទងទៅនឹងអាជ្ញាធរមានសមត្ថកិច្ចក្តីស៊ើបអង្កេតរឿងនេះឲ្យបានពិតប្រាកដបងប្អូនបាទពីព្រោះច្បាប់សាងសង់នេះមិនអាចបុគ្គលណាម្នាក់ចេះតែមកសាងសង់អីបានតាមរយៈការបោកប្រាស់តាមរយៈការក្លែងបន្លំឯកសារសាធារណៈផ្សេងទេបាទហើយបើថារកឃើញទៅមានមន្ត្រីសាធារណៈណាសំកលុំជាមួយគាត់អីកន្លងមកអាហ្នឹងក៏មិនគួរលើកលែងដែរបងប្អូនបាទពីព្រោះវាតាក់ទងទៅនឹងអាយុជីវិតអាគារផ្សេងដែលប្រជាជនខ្មែរយើងរស់នៅបាទបងប្អូនមិនអាចលេងសើចបានទេរឿងសាងសង់រឿងវិស្វកររឿងគ្រូពេទ្យរឿងអីនេះបាទហើយថ្ងៃមុនបងប្អូនឃើញសូម្បីតែគ្រូពេទ្យហ្នឹងក៏ឃើញគណៈគ្រូពេទ្យកម្ពុជាគេចេញមកដែរបាទរឿងគណៈគ្រូពេទ្យហ្នឹងខ្ញុំមិនទាន់និយាយទេបាទឃើញបងប្អូនយើងមួយចំនួនរិះគន់គណៈគ្រូពេទ្យបាទប៉ុន្តែបងប្អូនអត់យល់ទេអត់យល់អំពីទូនីតិការព្រួយបារម្ភរបស់គាត់ទេបាទនៅវីដេអូក្រោយខ្ញុំនឹងបកស្រាយរឿងគណៈគ្រូពេទ្យកម្ពុជាថ្ងៃមុនដែលចេញសារពមៀនឬក៏ហៅគ្រូពេទ្យមួយចំនួនដែលគាត់ចូលចិត្តtalk show ឬក៏គាត់និយាយលើបណ្ដាញសង្គមអីចឹងទៅណាបាទតាមរយៈឯការលក់ផលិតផលឬក៏ការបង្កើតជាវីដេអូដើម្បីទាញប្រយោជន៍អីផ្សេងបាទអញ្ចឹងឥឡូវនេះតាក់ទងរឿងវិស្វករថ្ងៃមុនពេទ្យទៅបញ្ចប់ឥឡូវចូលវិស្វករបាទហើយវិស្វករនេះគឺធ្ងន់ត្រង់គាត់ខ្លែងបន្លំលិខិតសាធារណៈបាទអញ្ចឹងរឿងលោកសីហានេះមិនអាចចប់ស្រួលទេបងប្អូនបាទខ្ញុំនិយាយដល់ចេះមិនមែនខ្ញុំជំរុញឲ្យអីណារឿងនឹងវាកាន់តែក្តៅក្រហាយឬក៏យ៉ាងម៉េចមិនមែនទេបាទវាជាការទទួលខុសត្រូវសង្គមមួយរបស់អាជ្ញាធររបស់ប្រជាពលរដ្ឋគ្រប់គ្នាបាទហើយខ្ញុំឃើញបងប្អូនជាច្រើនបាទចេញមកថ្កោលទោសលោកសីហាឬក្រុមលោកសីហានេះគឺជាទង្វើដ៏ល្អបំផុតបងប្អូនបាទមានន័យថាបងប្អូនឈឺឆ្អាលអំពីបញ្ហាសង្គមបងប្អូនឈឺឆ្អាលអំពីអាជីពត្រឹមត្រូវរបស់
មនុស្សត្រឹមត្រូវបាទហើយកាលណាយើងលេងតែអញ្ចឹងងាប់បាត់ហើយថ្ងៃក្រោយទៅមនុស្សខ្លាយទៅជាមនុស្សល្អអាមនុស្សល្អនឹងលេងមានឱកាសអញ្ចឹងទៅសង្គមនឹងវាខ្លាយទៅជាសង្គមអាណាធិបតេយ្យវិលនឹងចុងក្រោយនឹងគឺអញ្ញាញ៉ៃហើយអញ្ចឹងយុត្តិធម៌សម្រាប់អ្នកត្រឹមត្រូវឬក៏អីហ្នឹងវាគួរតែដល់ពេលដែលយើងត្រូវតែផ្ដល់ឲ្យហើយបាទហើយករណីលោកសីហានេះមិនមែនថាខ្ញុំរុញស៊ីក្លូឲ្យចូលឡានមិនមែនទេបាទទង្វើរបស់លោកឬក៏ទង្វើរបស់ប្អូនវាដើរហួសពីស្អីដែលប្រជាជនខ្មែរទទួលយកបានពិសេសពីសំណាក់អ្នកដែលគេមានជំនាញច្បាស់លាស់បាទពិសេសគឺអ្នកដែលជាអាជីពវិស្វករមិនថានិស្សិតមិនថាអីទាំងអស់គ្នាទេគឺគេមិនអាចទទួលយកបានទេបងប្អូនបាទកុំថាឡើយតែសាស្ត្រាចារ្យសិស្សនិស្សិតឬក៏បងប្អូនដែលមានអាជីពជាវិស្វករសូម្បីតែខ្ញុំមនុស្សសាមញ្ញដទៃហ្នឹងក៏ខ្ញុំទទួលយកអត់បានដែរបងប្អូនបាទចេញឡើងលេងបន្លំសត្វសញ្ញាបត្រវិស្វករបាទហើយវិស្វករណាមិនបន្លំសាលាតិចណូទៅទៀតបាទវាជារឿងមួយដែលគួរឲ្យរន្ធត់ណាបាទហើយខ្ញុំឃើញគាត់ពាក់ចែកកាច់ពាក់អីកន្លងមកខ្ញុំចេះតែឆ្ងល់ដែរខ្ញុំឆ្ងល់ថាចុះសាលាតិចណូឥឡូវដល់ប៉ុណ្ណឹងបើសិស្សតិចណូសាហាវនេះបើឥឡូវពីមុនយើងទាំងអស់គ្នាដឹងហើយឮតែសិស្សតិចណូហ្នឹងគឺល្អបាទតាំងពីជំនាញតាំងពីអាកប្បកិរិយាតាំងពីអត្តចរិតតាំងពីស្អីដល់ពេលឃើញតិចណូមួយនេះមកដូចរៀងខុសគេលោកសីហាបាទគាត់ពាក់សិតតែចែកកាច់អីចង់សាហាវជាងលោកសានប៊ុនធឿនទៅទៀតបាទដល់ឥឡូវនេះចប់បដ ாய் បាទអញ្ចឹងខ្ញុំមិនថាយ៉ាងម៉េចទេបងប្អូនបាទនេះគឺជាកំហុសឆ្គងមួយដែលលោកសីហាបានបង្កើតឡើងបាទអញ្ចឹងខ្ញុំសូមផ្ដាំទៅលោកសីហាបាទបើសិនបើគាត់បានឃើញហើយធ្វើយ៉ាងម៉េចចូលសារភាពឬក៏សហការជាមួយអាជ្ញាធរទៅក្រែងលោកគេយោគយល់នៅក្នុងកម្រិតណាមួយបាទហើយបើយើងនៅតែបង្កើតវីដេអូបង្ហាញអំពីភាពទៅមកទៅវិញអីតុងតាំងជាមួយអ្នកគ្រប់គ្រងក្តីជាមួយអ្នកលេងបណ្ដាញសង្គមខ្ញុំគិតថាវាមិនមែនជាមធ្យោបាយល្អទេបាទអញ្ចឹងមធ្យោបាយល្អបំផុតគឺលោកសីហាត្រូវតែទទួលខុសត្រូវចំពោះស្អីដែលគាត់បានធ្វើហើយចូលទៅសារភាពបង្ហាញអំពីផុសតាងអីផ្សេងទៅក្រែងលោអាញាធរឬក៏អីហ្នឹងគេអាចយោគយល់នៅក្នុងកម្រិតណាមួយពីព្រោះខ្ញុំយល់ហើយថាសង្គមកម្ពុជាយើងសប្ងៃទោះបីយើងអនុវត្តច្បាប់យ៉ាងម៉េចក៏ដោយក៏យើងនៅមានគេហៅថាចន្លោះមួយទុកការយោគយល់ដែរខ្ញុំទទួលស្គាល់កន្លែងហ្នឹងដែរបាទអញ្ចឹងច្បាប់កម្ពុជាយើងក៏វាមានគេហៅថាចំណុចខ្លះក៏បិទភ្នែកខ្លះដែរខ្ញុំជឿថាអញ្ចឹងបាទកុំរឹងតឹងបាទកុំចេញវីដេអូគេហៅថាប៉ាំងទៅប៉ាំងមកទៀតពីព្រោះយើងវាស្ថិតនៅក្នុងគេហៅថាកត្រកមួយដែលយើងមិនអាចលោតចេញមកបានទេឥឡូវនេះគឺយើងស្ថិតនៅក្នុងកម្រិតមួយដែលយើងត្រូវតែសារភាពបាទมันអាចមកតុងតាំងទេពីព្រោះផុសតាំងវាជាក់ស្ដែងទៅហើយអញ្ចឹងមានតែការសារភាពមានតែការសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចឬក៏មន្ត្រីជំនាញមកពីគណៈវិស្វករក្តីជាមួយសាលាតិចណូក្តីជាមួយអាជ្ញាធរផ្សេងៗដើម្បីរកឲ្យឃើញផុសតាំងផ្សេងទៀតដើម្បីកុំឲ្យថ្ងៃក្រោយទៅមិនថាតលោកសីហាទេគឺអាជ្ញាធរណាដែលពាក់ព័ន្ធស្អីរឿងចេញសញ្ញាបត្រអីណាទទួលស្គាល់អីហ្នឹងអាហ្នឹងក៏ជាការមួយពមៀនដែរបាទអញ្ចឹងបើសិនបើលោកសីហាគាត់ចេញមកសហការខ្ញុំជឿថាវាល្អជាងបាទជាងយើងបំពងតាមបណ្ដាញសង្គមបាទយើងចេញមកសហការមកយើងបង្ហាញអំពីការសុំទោសបាទការទទួលស្គាល់កំហុសបាទហើយសារភាពនៅស្អីអ្នកណាពាក់ព័ន្ធអីអាហ្នឹងវាល្អហើយបើយើងសារភាពមានន័យថាយើងមិនត្រឹមតែជួយខ្លួនឯងទេគឺយើងបានជួយទៅដល់ប្រជាពលរដ្ឋខ្មែរយើងផ្សេងទៀតពិសេសគឺយើងបានជួយលើកតម្កើងនៅតម្លៃវិស្វករកម្ពុជាយើងឡើងវិញបាទឃើញហើយបងប្អូនគ្រាន់តែប្រហែលថ្ងៃនេះខ្ញុំអាណិតវិស្វករខ្មែរយើងណាបាទត្រូវបានគេលាបពណ៌ត្រូវបានគេយកមកជន់ឈ្លីហើយម្នាក់បងប្អូនដឹងហើយរឿងរៀនវិស្វករនេះមិនមែនរៀនលំលេងបានញ៉ាបាត់ទេបាទមិនថាសាលាតិចណូសាលាណាទេនៅខ្មែរយើងមានសាលាច្រើនណាចឹងអ្នកដែលបានសញ្ញាបត្រវិស្វករមួយនេះខ្ញុំមិនដែលរៀនវិស្វករក៏ខ្ញុំមានមិត្តភ័ក្តិអីធ្លាប់ឃើញគេរៀនអីក៏វាឈឺក្បាលដែរបាទអញ្ចឹងយើងត្រូវជួយនាំគ្នាលើកតម្កើងពួកគាត់បាទមិនមែននាំគ្នាទៅជន់ពលិចពួកគាត់ទេបាទអញ្ចឹងធ្វើម៉េចយើងជួយលើកតម្កើងអ្នកដែលរៀនពិតប្រាកដអ្នកដែលគេមានអាជីពវិជ្ជាជីវៈខំតស៊ូពិតប្រាកដមានសញ្ញាបត្រពិតប្រាកដចឹងថ្ងៃក្រោយសង្គមយើងវាទទួលស្គាល់ទាំងអស់គ្នាបាទយើងទទួលស្គាល់អ្នកចេះយើងទទួលស្គាល់អ្នកតស៊ូពិតប្រាកដយើងទទួលស្គាល់អ្នកដែលមានជំនាញពិតប្រាកដអញ្ចឹងថ្ងៃក្រោយទៅសង្គមយើងគេហៅថាសង្គម professional សង្គមមានវិជ្ជាជីវៈទាំងអស់គ្នាបាទហើយបើយើងម្នាក់បន្លំតែបកើរាល់ថ្ងៃចឹងថ្ងៃក្រោយទៅសង្គមយើងគឺសង្គមបន្លំបកើបាទអាហ្នឹងត្រូវតែអញ្ចឹងហ្មងយើងត្រូវដាក់គោលដៅចឹងទាំងអស់គ្នាលើកតម្កើង
អ្នកមានវិជ្ជាជីវៈពិតប្រាកដបងប្អូនបាទកាលណាយើងលើកតម្កើងអ្នកមានវិជ្ជាជីវៈពិតប្រាកដថ្ងៃក្រោយអ្នកនងហើយគឺជាគ្រឹះដែលជួយសង្គមជាតិពិតប្រាកដបាទដោយវិស្វករអញ្ចឹងបាទបើគាត់សាងសង់ផ្ទះគាត់សាងសង់ផ្លូវគាត់សាងសង់ស្ពានគាត់មានវិជ្ជាជីវៈអញ្ចឹងអាស្ពានអាផ្លូវអាផ្ទះគម្រោងអីផ្សេងហ្នឹងគឺវាកាត់ចេញពីស្នាដៃពិតប្រាកដអញ្ចឹងវាអត់ងាយទៅណាទៅណីទេវាលើកលែងតែយើងសំកលុំស៊ីសំណោកគម្រោងអាហ្នឹងមិនដឹងទេណាប៉ុន្តែបើយើងឲ្យតម្លៃទៅអ្នកប្រកបវិជ្ជាជីវៈពិតប្រាកដនោះហើយគឺជាគ្រឹះនៅក្នុងការជួយឃើញសេដ្ឋកិច្ចជាតិបាទហើយមិនត្រឹមតែវិស្វករទេបងប្អូនបាទផ្នែកផ្សេងទាំងអស់បាទនៅពេលដែលយើងនាំគ្នាជួយលើកតម្កើងអ្នកដែលមានវិជ្ជាជីវៈពិតប្រាកដណាគឺថ្ងៃក្រោយទៅសង្គមយើងគឺជាសង្គមដែលមានវិជ្ជាជីវៈសង្គមយើង professional សង្គមយើងគឺសង្គមដែលពោពេញទៅដោយអ្នកចេះដឹងពិតប្រាកដអញ្ចឹងកាលណាអ្នកចេះដឹងពិតប្រាកដវាច្រើនសង្គមវាឆាប់ហើយបើថាយើងមួយថ្ងៃគិតតែពីធ្វើសញ្ញាបាត់ខ្លែងខ្លាយប្រឡែមបន្លំរស៊ីប្រឡែមបន្លំអានឹងអន្តរធានទាំងអស់គ្នាហើយបាទថ្ងៃក្រោយមិនបាច់ទៅវាយជាមួយថៃទេវាយតែជាមួយឡាវវាយមិនឈ្នះផងហ៊ានតែយើងមិនខ្វល់ហ៊ានតែយើងផ្ដេសផ្ដាស់បងប្អូនបាទអញ្ចឹងយើងខំទាំងអស់គ្នាដើម្បីសង្គមយើងទៅថ្ងៃអនាគតបាទខ្ញុំមានប៉ុណ្ណឹងបងប្អូនបាទហើយបើមានការលើសលួសឬក៏ខ្វះខាតកន្លែងណាក៏សូមអភ័យទោសផងដែរបាទពិសេសគឺជូនទៅដល់លោកសីហាដែរបាទបើគាត់បានលើហើយខ្ញុំសង្ឃឹមថាគាត់នឹងសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចបាទឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីធ្វើយ៉ាងម៉េចជួយលើកតម្កើងវិជ្ជាជីវៈវិស្វករឬក៏ខ្លួនឯងវិញបាទដើម្បីលាងការសារភាពក៏ជាការលាងនៅរាល់កំហុសដែលខ្លួនឯងបានប្រព្រឹត្តដែរបាទហើយបើយើងនៅតែរឹងតឹងមានន័យថាយើងគឺជាមនុស្សដែលបង្ហាញឲ្យគេឃើញថាយើងមិនមែនជាមនុស្សធម្មតាទេគឺជាមនុស្សដែលមានបំណងបំផ្លាញសង្គមពិតប្រាកដបាទប៉ុន្តែបើលោកចេញទៅសារភាពចេញទៅសម្រុះសម្រួលឬក៏សហការជាមួយសមាជិកមានន័យថាយើងទទួលស្គាល់កំហុសអញ្ចឹងសង្គមគេមិនប្រកែប្រកាន់អីទេសង្គមគេនៅតែលើកលែងឲ្យអញ្ចឹងបាទប៉ុន្តែរឿងច្បាប់អីchẳngមិនទៀតអាហ្នឹងក៏ខ្ញុំមិនដឹងដែរណាបាទប៉ុន្តែមធ្យោបាយល្អសម្រាប់គាត់នៅពេលនេះឬក៏សម្រាប់លោកសីហានៅពេលនេះគឺការសារភាពឬក៏សហការជាមួយអាជ្ញាធរគឺជាមធ្យោបាយដែលល្អបំផុតបាទជៀសវាងការរឹងតឹងអីផ្សេងវាធ្វើឲ្យតម្លៃរបស់លោកហ្នឹងគឺបាត់ពីបណ្ដាញសង្គមបាត់ពីប្រជាជនទូទៅបាទហើយខ្ញុំនិយាយត្រង់ខ្ញុំអាសាអស់កាត់ឃើញវីដេអូគាត់ដែរខ្ញុំពេលខ្លះខ្ញុំលួចសរសើរត្រង់ថាឃើញគាត់រស់ស៊ីមានបានអីចឹងកូនអ្នកក្រីក្រមកពីខេត្តអីចឹងណាដល់អញ្ចឹងលួចសរសើរដែរបាទដល់ឥឡូវចប់បដោយបែកពីងប្រហុកស្អុយងោងបាទអញ្ចឹងធ្វើម៉េចយើងខិតខំកសាងសង្គមយើងទាំងអស់គ្នាឲ្យចូលទៅសារភាពឬក៏សហការជាមួយសមាជិកទៅគឺជាដំណោះស្រាយដ៏ល្អបំផុតហើយសម្រាប់លោកសីហាបាទអញ្ចឹងសូមអរគុណសូមជម្រាបលា